ខ្ញុំនឹងធ្វើធុង PC របស់ខ្ញុំបែបនេះទៅបែបនេះបាទសួស្តីបងប្អូនបាទនេះយើងបែកកញ្ចក់ថ្ងៃមុនហ្នឹងយើងនឹងធ្វើការកែវាឥឡូវខ្ញុំដោះដង្ហាល់ចេញដើម្បីយើងនេះដោះអានេះវាចេញធ្លាក់ថ្ងៃមុនវាកពិតខ្លាំងដែរធ្លាក់ឡើង3គីឡូអូខេឥឡូវយើងធ្វើការកាត់ចូល spot នេះបាទមួយវិស្វករគាត់កំពុងតែកាត់ហើយសំណាងបានបងអូនព្រៀនខាង design បាទគាត់ធ្វើឲ្យអែមប្រយបាទអូខេបងប្អូនបាទយើង decor ដាក់ពីមុខសតិចទៀតយើងនឹងធ្វើការចាប់ដង្ហាលចាប់អីទៅវាមានភ្លើង RGB ស្អាតហើយបងប្អូនបាទ decor ដាក់សចេះវិញបាទអែមដែរអូខេបាទនេះយើងនៅសល់ដង្ហាលច្រើនដែរបាទ 4-5 ដង្ហាលយើងនឹងធ្វើការដោះដើម្បីយកវាមកប្រើកុំឲ្យវាទុកវាចោលបាទហើយនេះរូបថតការរបស់ខ្ញុំ pre wedding គេបាទឥឡូវយើងដោះនេះសិនអូខេបាទឥឡូវយើងធ្វើការគូប្លង់ដើម្បីយើងកាត់ដាក់ដង្ហាលដឹងអែមហើយបងប្អូនបាទតើយើងចេះឆ្នៃអញ្ចឹងបានទៅរួចបាទធ្វើមិនទេបើវាធ្លាក់បែកខ្ទេចអស់ហើយអូខេបងប្អូនបាទឥឡូវយើងធ្វើការកាត់វាហើយឥឡូវយើងធ្វើការកាត់ចាំមើលកាត់ plate សិនបងប្អូនចាំយើងជួបជ្រាបពេលកាត់ហើយព្រោះកុំឲ្យវីដេអូវាវែងខ្លាំងពេកអូខេបន្ទាប់ពីយើងធ្វើការកាត់ហើយយើងមកខាត់វាតើតោះនឹងការខាត់ចូលជំនាញខ្ញុំវិញហើយបាទគឺខាត់បាញ់ថ្នាំអីហ្នឹងខ្ញុំចូលចិត្តណាអញ្ចឹងឥឡូវគឺយើងធ្វើការខាត់វាឲ្យស្អាតសិនដើម្បីយើងបាញ់ថ្នាំទៅឲ្យវាស្មើសាច់ស្អាតបាទបាទបន្ទាប់ពីខ្ញុំខាត់ហើយគឺខ្ញុំចាប់ផ្ដើមក្លុកថ្នាំដើម្បីធ្វើការជះថ្នាំមួយតង់2តង់សិនក្នុងករណីនេះគឺយើងបាញ់3តង់បាទដើម្បីឲ្យវាចិត្តល្អព្រោះខាងបាតក្នុងពណ៌ពណ៌សអញ្ចឹងយើងធ្វើការបាញ់វាឲ្យរាងក្រាស់តិចដើម្បីឲ្យយើងចាប់ចូលធុង PC អញ្ចឹងទៅវាស៊ីជាមួយអាថ្នាំចាស់របស់គេបាទដោយវាយើងមើលទៅផាក់ផាយគ្នាអញ្ចឹងណាតែថ្នាំនេះខ្ញុំបាញ់ទៅហើយយកទៅធៀបជាមួយនឹងធុង PC អញ្ចឹងគឺយើងឃើញថាវាផាក់ផាយគ្នាវាស្តៀងគ្នាមែនតើបាទអូខេបងប្អូនបាទនេះគឺជាពណ៌ដែលយើងបានធ្វើការបាញ់ស្អាតអស់ហើយបាទហើយយើងនឹងធ្វើការយកទៅចាប់នៅដង្ហាល់អូខេបងប្អូនបាទឥឡូវនេះគឺយើងមាននេះហើយយើងនឹងធ្វើការតប filter វាvàនឹងខ្យល់បើចូលហើយធ្វើការអ្នកតម្លៃ filter អញ្ចឹងមកដើម្បីកុំឲ្យវាមានដីមានអីចូលភ្លេចគិតបាញ់អានេះមកតិចទៀតបើពីđó cây sauce củ okបងប្អូនបាទនេះយើងមានដុំ fan ថ្មីនេះដុំ control ភ្លើង RGB ហើយយើងយកមកដល់កន្លែងនេះបងប្អូនដើម្បីយើងធ្វើការនេះវាបងប្អូនឲ្យវាភ្លឺព្រោះដុំ fan នេះវាត្រូវគ្នាជាមួយfan ដង្ហាល់ដែលខ្ញុំសល់នេះអញ្ចឹងយើងដាក់ដុំថ្មី
ពួកដុំនេះវាមានភ្លើង RGB ដែរចឹងអែមតែម្ដងអូខេយើងដាក់ចូលប្រឡោះនេះអែមតិចអូខេឥឡូវយើងធ្វើការរៀបសិនអូខេបងប្អូននេះ switch របស់យើងយកមកទុកកន្លែងហ្នឹងតែចាំមើលទិញស្កុតយកមកបាត់វាឡើយអត់តមានស្កុតអស់ស្កុតបាត់ហើយបាត់ពីឡៃហ្នឹងមកអែមកហើយបាទចឹងយើងដង្ហាលច្រើនមែនតើបាទ fan យើងហើយ fan CPU 2គ្រាប់ចូលយ៉ាលេងមែនតើណាអូខេបងប្អូនតើយើងតេស្តទាំងអស់គ្នាបាទវ៉ាវដើរហើយបងប្អូនដង្ហាលគឺយើងថែម2គ្រាប់ទៀតបាទដង្ហាលនេះគឺស្អាតជាងពួកដង្ហាលដែលខ្ញុំទិញមកដែលគេបៀលចប់ធុងណាចានេះវាពណ៌វាបណ្ដេញលយជាងខាងក្នុងដោយសារតែស្លាបវាខ្មៅជាងពណ៌វាអត់បណ្ដេញក្នុងស្លាបអញ្ចឹងធ្វើឲ្យដង្ហាលយើងវាអត់សូវស្អាតនេះបងប្អូនបាទហើយអាដុំដែលខ្ញុំដាក់បញ្ជាតេឡេនោះក៏វាមានភ្លើងពណ៌ដែរបាទហើយនេះគឺយើងពេលយើងបិទភ្លើងទៅបាទឃើញថាស្រស់ស្អាតមែនតើបាទខ្ញុំដាក់មួយឈុតនេះមកបាទគឺអែមដែរបាទហើយខ្ញុំនឹងធ្វើការ set up របៀបចេះបាទបាទអរគុណសម្រាប់ការតាមដានទស្សនាបាទយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ